ឆ្នាំខ្មែរនៅបងប្អូនកម្រងទៅលេងនៅណាដែរបើនៅទូតពងវិញណាគេដេកស្អាតមែនតើសំខាន់នៅទូតពងមានការ៉េមមួយតាំងពីចំនួន90ហ្មងការ៉េមនោះឆ្ងាញ់មែនតើខែក្តៅអញ្ចឹងញ៉ាំការ៉េមត្រូវប៉ាននៃបងប្អូនទាំងអស់គ្នាស្តុបទូតពង3ផ្លូវបងប្អូនបត់ស្ដាំមកបងប្អូនជាត្រង់មិនហើយបងប្អូនមើលនៅខាងឆ្វេងដៃកន្លែងគេអ៊ូអម៉ូតូច្រើនភ្ញៀវច្រើនហ្នឹងហើយបងប្អូនអើយការ៉េមរបស់គេហើយកន្លែងវិញហ្នឹងនិយាយពីល្អមហាសែនល្អបងប្អូនអើយមកដល់ទីនេះហាគឺខ្ញុំនឹកឃើញកាប់ពីក្មេងខ្លាំងមែនតើជាពិសេសគឺការ៉េមការ៉េមដាក់នំប៉័ងណាបងប្អូនអើយខ្ញុំវិញចូលចិត្តណាស់រឿងការ៉េមដាក់នំប៉័ងពីក្មេងឃើញគេរុញតេះអីហ្នឹងគឺហៅមុនគេហើយតែលេងពិបាកអីដោយសារអីគាត់បើកទីតាំងនៅហាងផ្ទាល់តែម្ដងហើយមនុស្សច្រើនខ្លាំងណាបងប្អូនទៅពេលដែលបងប្អូន order ហើយគឺត្រូវចាប់លេខរៀងហើយខ្ញុំបានខ្ចប់មួយញ៉ាំនៅផ្ទះទៀតឲ្យតែពេលគិតលុយខ្ញុំតែងតែ scan ជាមួយនឹង QR code របស់ធនាគារ CP Bank បងប្អូនណាមានដឹងអត់គ្រាន់តែបងប្អូនណាធ្វើការ scan ជាមួយនឹង QR code របស់ធនាគារ CP Bank នោះបងប្អូននឹងទទួលបានការប្រាក់ខ្ពស់មែនតែនប្រចាំឆ្នាំសម្រាប់ប្រាក់រៀលបងប្អូននឹងទទួលបាន4.75%ហើយសម្រាប់ប្រាក់ដុល្លារវិញបងប្អូននឹងទទួលបាន3.75%អូយពិសេសលើពិសេសតែម្ដងអញ្ចឹងបើសិនជាបងប្អូនអត់មានជាមួយនឹងគណនីសកម្មរបស់ធនាគារ CP Bank ទេបងប្អូនអាចអញ្ជើញទៅបើកបានទាំង64សាខាទូទាំងប្រទេសតែម្ដងអរគុណបងប្អូនជម្រាបលា។